នីតិព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមក្រោមគំនិតផ្ដួចផ្ដើមដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវ ប៊ុនរ៉ានីហ៊ុនសែនរៀបចំដឹកនាំដោយក្រសួងធម្មការនិងសាសនាសហការជាមួយវិទ្យុនិងទូរទស្សន៍ទី3សេចក្តីព្រមព្រៀងគ្នារបស់សង្ឃឬពួកក្រុមរមែងនាំមកនៅសេចក្តីសុខក្តីព្យាយាមរបស់អ្នកដែលព្រមព្រៀងគ្នាទាំងឡាយនាំមកនៅសេចក្តីសុខនមស្ការចំពោះកាណាគុណចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅទីនេះមួយលើសូមចម្រើនពរឯកឧត្តមរដ្ឋមន្ត្រីលោកជំទាវព្រមទាំងឯកឧត្តមរដ្ឋលេខាធិការនុរដ្ឋលេខាធិការញាតិញោមពុទ្ធបរិស័ទព្រមទាំងលោកគ្រូអ្នកគ្រូសិស្សានុសិស្សទាំងអស់ដោយសេចក្តីស្រឡាញ់រាប់អាននៅក្នុងវេលាគ្រានេះនីតិព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមក្រោមគំនិតផ្ដួចផ្ដើមដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិត ប៊ុនរ៉ានីហ៊ុនសែននឹងមានការចាត់ចែងផ្ទាល់ក្រសួងធម្មការនិងសាសនាក្រោមការដឹកនាំរបស់ឯកឧត្តមមិនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានិងសហការីបានចាត់ឲ្យមានកម្មវិធីនេះឡើងដែលជាផលប្រយោជន៍សម្រាប់ការផ្សព្វផ្សាយព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនិងពាក្យព្រានប្រដៅនៅក្នុងព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមធ្វើយ៉ាងណាឲ្យមានទំនាក់ទំនងជាមួយនឹងសង្គមឲ្យកើតចេញទៅជាការបដិបត្តិជាក់ស្ដែងនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃនៅក្នុងវេលាគ្រានេះយើងបានលើកប្រធានបទមកធំមួយគឺប្រភពដែលនាំឲ្យកើតនៅសេចក្តីសុខនៅពេលកន្លងមកនោះប្រកាសណាគុណចាស់និងញាតិញោមពុទ្ធបរិស័ទក៏បានស្ដាប់ត្រេះរិះពិចារណាអំពីហេតុដែលនាំឲ្យមានសេចក្តីសុខដែលកើតឡើងពីការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធក៏ញាតិញោមប្រកាសណាគុណចាស់គ្រប់ព្រះអង្គបានស្ដាប់មកហើយបន្តទៅនេះយើងដឹងថាព្រះពុទ្ធត្រាស់ដឹងឡើងក្នុងលោកគឺមិនមែនគ្រាន់តែដើម្បីប្រយោជន៍ដល់ព្រះអង្គតែមួយអង្គទេគឺព្រះអង្គបានត្រាស់ដឹងនៅលោកុត្តរសម្មាសម្ពោធិញ្ញាណមានន័យថាគឺជាបញ្ញាដ៏ពេញបរិបូរណ៍គ្មានអ្វីមកប្រៀបផ្ទឹមស្មើបាននេះលោកុត្តរសម្មាសម្ពោធិញ្ញាណហើយព្រះអង្គមិនប្រងើយកន្តើយមិនបានលាក់ទុកនៅការត្រាស់ដឹងរបស់ព្រះអង្គនឹងតែមួយអង្គឯងទេគឺព្រះអង្គបានផ្សព្វផ្សាយនៅព្រះធម៌ដែលព្រះអង្គបានត្រាស់ដឹងនោះដើម្បីជាប្រយោជន៍សេចក្តីសុខសេចក្តីចម្រើនដល់មនុស្សម្នាសពសត្វទាំងឡាយដូច្នេះព្រះអង្គប្រើប្រាស់នៅវិធីសាស្ត្រក្នុងការផ្សព្វផ្សាយនោះគឺសម្ដែងព្រះធម៌ហើយសាវករបស់ព្រះអង្គដែលបានសិក្សានៅព្រះធម៌តាមរយៈព្រះឱស្ថរបស់ព្រះអង្គក៏ផ្សព្វផ្សាយបន្តទៀតតាមរយៈការសម្ដែងដូច្នេះមានប្រធានបទមួយថាការសម្ដែងនៅព្រះធម៌របស់សប្បុរសនាំមកនៅសេចក្តីសុខតើការសម្ដែងនៅព្រះធម៌របស់ជនសប្បុរសនោះនាំមកនៅសេចក្តីសុខយ៉ាងដូចម្ដេចចឹងមានតែគុណម្ចាស់សុខបន្ទឿនប្រជាអធិការវត្តនន្ទមនីខាងត្បូងស្ទឹងមានជ័យបើអត់ដឹងកន្លែងញាតិញោមណាចង់ទៅរកអីមានទូនាទីត្រូវបកស្រាយនៅក្នុងឱកាសពេលនេះសូមអរតនានិមន្តគុណម្ចាស់ដើម្បីបានជាធម្មវិភាគទានដល់គណៈកណ្ចាស់ញាតិញោមពុទ្ធបរិស័ទនិងបងប្អូនសិស្សានុសិស្សក្នុងវេលាគ្រានេះសូមអនុមោទនាណាសូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះអគ្គមហាសង្ឃរាជសម្ដេចព្រះសង្ឃនាយកព្រះរាជាគណៈគ្រប់ឋានានុក្រមថេរន្តថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមចម្រើនពរចំពោះសម្ដេចអាដាមលោកជំទាវអស់លោកស្រីពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ជាទីស្រឡាញ់នៅក្នុងពធថ្ងៃនេះខ្ញុំគណៈអាត្មានឹងត្រូវទទួលនៅប្រធានបទថាការសម្ដែងនៅពធរបស់សពរស់នឹងជាប្រភពនាំមកនៅសេចក្តីសុខដូច្នេះមុននឹងចូលដល់ការបកស្រាយក៏សូមលើកយកនៅដំណើររឿងខ្លះដែលបន្ទាប់ពីពុទ្ធលោកបានត្រាស់ដឹងមកបានឲ្យញាតិញោមទាំងអស់បានយល់ជ្រាបថាតើរយៈកាលពុទ្ធសម្ដែងធម៌ហ្នឹងបន្ទាប់ពីការត្រាស់ដឹងប្រមាណថ្ងៃបើតាមឯកសារនៅក្នុងពុទ្ធសាសនាពុទ្ធលោកបានត្រាស់ដឹងរយៈកាល45ថ្ងៃដែល45ថ្ងៃបានព្រះអង្គលោកយាងមកសម្ដែងនៅពធប្រុសបញ្ញវគិភិក្ខុសពថ្ងៃហ្នឹងគេហៅថានៅសារនាតហើយពីសម័យព្រះ
គេឲ្យឈ្មោះថាហៅថាអិសិបតនមិគតិយវ័នព្រៃហ្នឹងគឺជាទីកន្លែងដែលព្រះពុទ្ធលោកសម្ដែងពធដំបងមុនគេបង្អស់ហើយពាក្យអង់គ្លេសគេថា Deer Park ហ្នឹងគឺឧទ្យានដែលសិតតែបរិបូរពោពេញដោយមរគីមរគានៅក្នុងព្រៃនឹងឧទ្យានហ្នឹងហើយសពថ្ងៃនេះកន្លែងហ្នឹងឥឡូវហ្នឹងត្រូវបានប្រទេសអ្នកកាន់ពុទ្ធសាសនាជាច្រើនបានទៅកសាងបានទៅថ្វាយបង្គំហើយពីសប្តាហ៍មុនខ្ញុំកណាអាត្មាក៏បានទៅចូលរួមកិច្ចប្រជុំមួយនៅកន្លែងនោះក៏បានទៅទស្សនកិច្ចនៅកន្លែងនោះអញ្ចឹងគឺរយៈកាល45ថ្ងៃបន្ទាប់ពីត្រាស់ដឹងព្រះអង្គលោកបានមកសម្ដែងធម៌នៅកន្លែងហ្នឹងប្រុសបញ្ញវគិភិក្ខុមុនគេបង្អស់ដូច្នេះពធហ្នឹងគឺផ្អែកទៅលើសច្ចធម៌4ទុក្ខសច្ចសមុទយសច្ចនិរោធសច្ចនិងមគ្គសច្ច4ប្រការហ្នឹងហើយបន្ទាប់ពីព្រះអង្គលោកបានប្រុសបញ្ញវគិភិក្ខុហើយព្រះអង្គលោកបានប្រុសយុសកលបុត្ររហូតដល់មិត្តរបស់កយុសកលបុត្ររហូតបានភិក្ខុសង្ឃសរុបទៅ60អង្គរួមជាមួយនឹងព្រះអង្គត្រូវជា61អង្គបន្ទាប់អំពីបានកម្លាំង61ព្រះអង្គហើយព្រះពុទ្ធលោកបញ្ជូនកម្លាំងហ្នឹងព្រះសង្ឃហ្នឹងទូនាទីព្រះសង្ឃសាវករបស់ព្រះអង្គមុនដំបូងទៅកាន់ទីកន្លែងផ្សេងដើម្បីសម្ដែងនៅពធតែកាលណាពធចូលទៅដល់ទីកន្លែងណាទីកន្លែងនោះរមែងបាននៅសេចក្តីសុខអញ្ចឹងគឺកន្លែងនោះដែលជាទីកន្លែងកើតនៅពុទ្ធសាសនាដំបូងសម្ដែងនៅពធដំបូងមុនគេបង្អស់នៅសារនាតសប្តាហ៍ហៅថាសារនាតសារនាតដូច្នេះញាតិញោមទាំងអស់ក៏បីយល់ថាតើប្រធងជាអ្វីសិនហើយតើការសម្ដែងពធនឹងទទួលបាននៅសេចក្តីសុខយ៉ាងម៉េចសម្រាប់មនុស្សយើងគ្រប់គ្នាហ្នឹងឥឡូវពាក្យថាពធហ្នឹងពាក្យហ្នឹងជាពាក្យបាលីទេសំស្ក្រឹតធរមៈបាលីធរៈប្រែមកថាត្រត្រង់គុណធម៌សភាវៈល្អពាក្យហ្នឹងត្រូវបានអ្នកប្រាជ្ញខាងបែកបច្ចឹមប្រទេសឥឡូវហ្នឹងកំណត់នយោបាយន័យអត់ត្រូវទេពាក្យព្រះមួយម៉ាត់ហ្នឹងបើមានន័យទូលំទូលាយមែនតើអញ្ចឹងបានជាអ្នកប្រាជ្ញខាងវិទ្យាសាស្ត្រជាពិសេសបែកអឺរ៉ុបគេឆ្ងល់អ្នកខ្លះគេឲ្យនយោបាយន័យថាពធគឺគេប្រើពាក្យ dictionary វចនានុក្រមកន្លែងខ្លះគេប្រើពាក្យច្បាប់ធម្មជាតិកន្លែងខ្លះគេប្រើពាក្យ theory ឬក៏ principle កន្លែងខ្លះគេប្រើថា law ប្រើមកច្បាប់នយោបាយន័យមួយទៀតគេហៅជា justice យុត្តិធម៌អញ្ចឹងមានន័យអ្នកប្រាជ្ញខាងបែកបច្ចឹមប្រទេសនឹងដាក់នយោបាយន័យអត់ត្រូវនេះពាក្យពធមួយម៉ាត់គឺមានអត្ថន័យទូលំទូលាយហើយមានវិសាលភាពទូលំទូលាយមែនតើនៅក្នុងពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធប្រើពាក្យម៉ាត់ថាប្រធរហ្នឹងអត់មានអ្នកប្រាជ្ញណាមួយកំណត់ត្រូវទេមានអត្ថន័យទូលំទូលាយណាស់អញ្ចឹងការសម្ដែងពធហ្នឹងហើយនយោបាយន័យហ្នឹងប្រែមកថាត្រត្រង់អញ្ចឹងយុត្តិធម៌សេចក្តីល្អទាំងអស់ហ្នឹងឲ្យឈ្មោះហៅថាពធរួមបញ្ចូលតាំងពីការចេះគោរពគុណម៉ែឪដូចជាយើងក្នុងឋានៈជាសិស្សអញ្ចឹងណាសេចក្តីល្អយើងចេះលើកដៃគោរពម្ដាយឪពុកយើងហ្នឹងជាធម៌ឲ្យបើសេចក្តីល្អទៅចូលដល់សាលាបងប្អូនទៅដល់កន្លែងសាលាគោរពលោកគ្រូអ្នកគ្រូអាហ្នឹងឲ្យធម៌ប៉ុណ្ណាសេចក្តីល្អប្រែមកថាសភាវៈត្រត្រង់គឺគុណធម៌សេចក្តីល្អហ្នឹងនៅក្នុងសង្គមបងប្អូនក្នុងឋានៈជាសិស្សគោរពគ្រូនៅក្នុងសង្គមក្នុងឋានៈជាមនុស្សក្នុងសង្គមដូច្នេះប្រព្រឹត្តគោរពច្បាប់សិលធម៌សង្គមប្រព្រឹត្តសេចក្តីល្អមិនបង្កនៅហេតុណាមួយឲ្យទទួលទុកទោសដល់សង្គមហ្នឹងគឺធម៌នៅតែនឹងពាក្យថាធម៌ហ្នឹងអញ្ចឹងពាក្យធម៌ច្រើនណាស់ក្នុងគណៈអាត្មាភាពលើកឡើងនេះគ្រាន់តែជាចំណុចគោលមួយចំនួនទេនិយមន័យពាក្យធម៌ហ្នឹងដោយបានចម្រើនពើប្រកេនថាអត់មានអ្នកប្រាជ្ញណាមួយកំណត់និយមន័យត្រូវទេអញ្ចឹងព្រះអង្គលោកបានសម្ដែងពធមកពធហ្នឹងคล้ายទៅជាគុណធម៌មួយសម្រាប់ជួយត្រត្រង់ដល់មនុស្សអញ្ចឹងបានជាការសម្ដែងហ្នឹងមានន័យថាពន្យល់ណាពន្យល់សូម្បីសម្ដែងដោយព្រះសម្មាសម្ពុទ្ធផ្ទាល់ហ្នឹងក៏ជាការសម្ដែងសាវកពុទ្ធឬក៏លោកគ្រូអ្នកគ្រូបញ្យល់យើងអំពីសិលធម៌សង្គមអាហ្នឹងក៏សម្ដែងនេះពធនៅហ្នឹងបញ្យល់ពីបាបបុណ្យគុណទោសខុសត្រូវវិធីណាគួរធ្វើវិធីណាដែលមិនគួរធ្វើហ្នឹងគឺឈ្មោះថាសក្ការសម្ដែងការសម្ដែងប្រសិនបើមានកាន់តែច្រើនបញ្យល់ហេតុផលបាបបុណ្យកាន់តែច្រើនអ្នកទទួលបានដឹងឮកាន់តែច្រើនកាលណាបើដឹងឮយល់អំពីហេតុដែលគួរធ្វើនិងហេតុដែលមិនគួរធ្វើអញ្ចឹងហេតុដែលគួរធ្វើកាលណាធ្វើទៅហ្នឹងបានសេចក្តីសុខតែហ្នឹងដែលជាប្រភពល្អហ្នឹងនៅក្នុងពុទ្ធសាសនាគឺលោកបានសម្ដែងទៅហ្នឹងដូច្នេះពធហ្នឹងគឺមានគោលដៅតែមួយគត់នៅក្នុងពុទ្ធសាសនាដែលសរុបមកថាពធទាំង84000ពធមកខានហ្នឹងគឺមានបំណងដើម្បីស្វែងរកសេចក្តីសុខឲ្យមនុស្សច្រើនណាស់ហើយតាមពិតមានច្រើនជាងនឹងទៀតណាពុទ្ធលោកបានត្រាស់ដឹងឡើងអញ្ចឹងបានជាក្នុងសម័យមួយស្វែងលើកយកប្រវត្តិហេតុនឹងបន្តិចចុះសង្ខេបមកថាពុទ្ធលោកយើងទៅកាន់ព្រៃមានភិក្ខុសាវកជាច្រើនអង្គធ្វើដំណើរទៅជាមួយពុទ្ធទៅដល់ហ្នឹងពុទ្ធលោកយកពហុរបស់ព្រះអង្គទៅចាប់បូតស្លឹកឈើមកពហុពេញពហុព្រះអង្គបានព្រះអង្គសួរ
សុធម្មរាជវិខុទាំងឡាយតើស្លឹកឈើនៅក្នុងពហុរបស់តថាគតដៃតថាគតហ្នឹងហើយនឹងស្លឹកឈើនៅលើដើមមួយណាច្រើនជាងមួយណាបានវិខុថាបបិទ្ធព្រះអង្គដ៏ចម្រើនស្លឹកឈើនៅក្នុងពហុរបស់ព្រះអង្គតិចណាស់ចំណែកខាងស្លឹកឈើនៅលើដើមគឺច្រើនណាស់រាប់មិនអស់ទេបានពុទ្ធថាលោកសម្ដែងថាមនាលវិខុទាំងឡាយដូចគ្នានឹងវត្ថុរបស់តថាគតដែលត្រាស់ដឹងដូចគ្នាអញ្ចឹងដែរតថាគតត្រាស់ដឹងអញ្ចឹងពាក្យថាពុទ្ធសព្វញ្ញុតញ្ញាណគឺត្រាស់ដឹងសពគ្រប់អត់មានទិសទាល់តាណាទេពីច្បាប់ធម្មជាតិពីច្បាប់កម្មផលអ្វីសពយ៉ាងទាំងអស់ប៉ុន្តែប្រធរដែលតថាគតយកមកសម្ដែងហ្នឹងគឺដូចជាស្លឹកឈើនៅក្នុងពហុរបស់តថាគតអញ្ចឹងតថាគតសម្ដែងពធណាដែលនាំមកនៅប្រយោជន៍សម្រាប់មនុស្សតែម្យ៉ាងពធណាដែលមិនមានប្រយោជន៍តថាគតអត់សម្ដែងទេនាំខាតពេលអត់ប្រយោជន៍អត់សម្ដែងទេនាំខាតពេលអញ្ចឹងព្រះអង្គលោកសម្ដែងតែធរណាដែលនាំមកនៅប្រយោជន៍សម្រាប់សង្គមតាក់ទងពីរឿងទូនាទីរបស់កូនត្រូវធ្វើចំពោះម្ដាយឪពុកណាត្រូវគោរពម៉ែឪតិចចេះស្ដាប់ដៃចេះគោរពថ្វាយបង្គំចេះគោរពគុណគ្រូឲ្យយើងពីដើមមកដោយសារឥទ្ធិពលនៃពុទ្ធសាសនារបស់យើងចូលមកដល់ក្នុងសង្គមខ្មែរពីពុទ្ធសតវត្សទី3រហូតដល់សពថ្ងៃចឹងបានជាសង្គមយើងមានការជឿកាន់ពុទ្ធសាសនាហើយពីដើមយើងមើលទៅចេះគោរពណាខ្មែរយើងគោរពល្អណាស់ប៉ុន្តែឥឡូវនៅតែមានចឹងតែគាត់ថាកម្រិតនៃការគោរពវាខុសគ្នាខ្លះប៉ុណ្ណឹងទេដោយសារបងប្អូនខ្លះទៅភ្លេចគិតពីរឿងហ្នឹងអញ្ចឹងទទួលយកវប្បធម៌មនោគមវិជ្ជាផ្សេងនេះទៅបងភ្លេចគិតនេះទៅដូច្នេះបាត់បង់នៅការគោរពហើយពីដើមចូលវត្តអារាមក្តីគេចេះលើកដៃថ្វាយបង្គំចេះគោរពណាឥឡូវហ្នឹងជួនកាលកន្លែងខ្លះអ្នកខ្លះទៅដល់វត្តអារាមយកទីវត្តអារាមធ្វើជាទីតាំងប្រព្រឹត្តនៅអំពើបង្កប់3អាហ្នឹងក៏ជារឿងកំហុសមួយដែរអញ្ចឹងយើងត្រូវបញ្យល់សម្ដែងមានន័យថាតាមរយៈលោកគ្រូអ្នកគ្រូតាមរយៈព្រះសង្ឃលើកត្រូវបញ្យល់ថានេះបងប្អូនកុំធ្វើអញ្ចឹងមនុស្សទាំងអស់នៅក្នុងសង្គមកុំឲ្យប្រព្រឹត្តអំពើបង្កប់3នៅក្នុងទីកន្លែងដែលជាទីកន្លែងគោរពសក្ការៈបូជាសិលធម៌សង្គមពីដើមកូនសិស្សកាលណាធ្វើដំណើរទៅជួបគ្រូឃើញគ្រូអីសុខចិត្តចុះពីលើកង់អត់ហ៊ានជិះកង់ទេឃើញចាស់ព្រឹទ្ធាចារ្យឲ្យលំទោនគោរពណាដៃហ្នឹងឃើញថាចេះគោរពមែនតើសិលធម៌សង្គមនេះគឺគ្របដណ្ដប់យ៉ាងស៊ីជម្រៅនៅក្នុងសង្គមខ្មែរអញ្ចឹងសពថ្ងៃក៏យើងនៅតែមានតួនាទីនឹងយ៉ាងសំខាន់ដែរតាមរយៈតួនាទីព្រះសង្ឃអញ្ចឹងវត្តសពថ្ងៃបើតាមឯកសារថាមាន4329វត្តនៅទីកន្លែងណាមានព្រះសង្ឃគង់នៅមានប្រជាជននៅទីកន្លែងនោះអញ្ចឹងប្រជាជនជួយដល់វត្តតាមរយៈតួនាទីព្រះសង្ឃលោកសម្ដែងបញ្យល់អំពីធម៌អានេះបងប្អូនមនុស្សទាំងអស់ពុទ្ធបរិស័ទទាំងអស់ឲ្យមានសាមគ្គីឬក៏ប្រព្រឹត្តនៅសេចក្តីល្អឲ្យមានសិល5ផ្អែកលើគោលការណ៍សិល5ជាដើមហ្នឹងសិលទី1មិនឲ្យសម្លាប់មិនឲ្យបៀតបៀនគ្នាទៅហ្នឹងគឺធម៌ពុទ្ធលោកបង្កើតនៅសាមគ្គីធម៌ចេះគោរពសិទ្ធិរស់រានមានជីវិតនៅក្នុងសង្គមក្នុងឋានៈជាមនុស្សចេះឲ្យអភ័យដល់គ្នាមិនលួចទ្រព្យសម្បត្តិគ្នាមិនប្រព្រឹត្តខុសកូនប្តីប្រពន្ធអ្នកដទៃមិនពោលពាក្យកុហកមិនប្រើប្រាស់ទឹកស្រវឹងឬក៏គ្រឿងញៀនហ្នឹងយើងហ្នឹងក៏ជាពធមួយដែរប៉ុណ្ណាសិល5ហ្នឹងគឺមានទាំងធម៌វិន័យនៅក្នុងហ្នឹងអញ្ចឹងកាលណាបើមនុស្សទាំងអស់យល់អំពីចំណុចហ្នឹងតាមរយៈការសម្ដែងបញ្យល់ទៅអញ្ចឹងបងប្អូនញាតិញោមពុទ្ធបរិស័ទទូទៅបានយល់យើងចង់គោលដៅសំខាន់គឺចង់ឲ្យបានយល់ប៉ុណ្ណឹងទេកាលណាបើមនុស្សបានយល់ហើយប្រតិបត្តិតាមនៅគោលការណ៍ពធពាក្យទូមានព្រានបដៅរបស់ពុទ្ធនៅពេលណាណែសេចក្តីសុខនៅពេលហ្នឹងកើតឡើងនៅពេលហ្នឹងមិនបាច់ចាំទៅជាតិមុខឬក៏ជាតិក្រោយណាទេដូចពីសប្តាហ៍មុនឬក៏យើងបានសម្ដែងពីមុនថាសូម្បីប្តីប្រពន្ធចេះគោរពតួនាទីគ្នាហ្នឹងក៏ពធអប់រំគ្នាទៅវិញទៅមកដែរទាំងអស់នៅក្នុងសង្គមមានតួនាទីផ្សេងគ្នានៅក្នុងសង្គមហ្នឹងឃើញថានឹងហើយគឺជាតួនាទីជាធម៌របស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងបានជានៅក្នុងគ្រិស្តសករាជមុនគ្រិស្តសករាជ551ឆ្នាំចំណាត់អាត្មាភាពលើកទៅនឹងបន្តិចពីព្រោះចំណុចហ្នឹងគឺតាក់ទងរឿងតួនាទីនៅក្នុងព្រះពុទ្ធសាសនាលទ្ធិខុងជឺគាត់កើតពីឆ្នាំ551ឆ្នាំមុនគ្រិស្តសករាជក្រោយពុទ្ធតែប្រហែលឆ្នាំទេណាក្រោយពុទ្ធលោកជាង600ឆ្នាំព្រះអង្គលោកកើតអញ្ចឹងខុងជឺកើតក្រោយពុទ្ធដល់អញ្ចឹងពុទ្ធលោកបានត្រាស់ដឹងមកខុងជឺគាត់យកទ្រឹស្ដីសិក្សាអំពីលទ្ធិនៃពុទ្ធសាសនាអញ្ចឹងលទ្ធិរបស់ខុងជឺពីដើមគាត់គិតថាអញ្ចេះគាត់ថាតើអ្វីដែលអាត្មាអញបានរៀនសូត្រចេះដឹងទាំងប្រមាណហ្នឹងតើអាចផ្សព្វផ្សាយទៅដល់មនុស្សបានដោយវិធីណាពីព្រោះពីមុនមកជាដូនជាតារបស់គាត់ជាតកូលអភិជនប៉ុន្តែដោយសារស្ថានភាពវិវត្តមានការប្រែប្រួលអញ្ចឹងទៅគ្រួសាររបស់គាត់បានធ្លាក់ខ្លួនក្រពេលដែលគ្រួសារគាត់ធ្លាក់ខ្លួនក្រគាត់មានអាយុ3ឆ្នាំមានន័យថាគាត់បិតារបស់គាត់ត្រូវស្លាប់ពេលដែលបិតាគាត់ស្លាប់គាត់ចង់រៀនសូត្រណាស់ប៉ុន្តែខ្វះឱកាសនៅក្នុងការរៀនសូត្រគាត់គិតថាពីព្រោះសាលានៅពេលនោះគឺមានបានតែតកូលអភិជនអញ្ចឹងគាត់ប្រឹងប្រែងមែនទែនគាត់រៀនរហូតទៅប្រមូលស្នាដៃអ្នកប្រាជ្ញពីសម័យនោះជាង3000ប្រភេទយកមកសិក្សាពីរបៀបតែងការសិក្សាអំពីអក្សរសាស្ត្រសពគ្រប់ប្រការអញ្ចឹងទៅគាត់សិក្សាចេះហើយបានទៅប្រឡងជាប់ទៅមានឱកាសរៀនសូត្ររៀនហើយបានចេះដឹងគាត់បានសិក្សារហូតដល់
អំពីប្រព័ន្ធសាសនាជាពិសេសពុទ្ធសាសនាហ្នឹងគាត់ចប់ទៅគាត់គិតថាតើអាត្មាអញត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យលទ្ធិពាក្យទូមានអប់រំល្អបធរនឹងទៅដល់មនសិការរបស់មនុស្សគាត់គិតថាអត់មានប្រយោជន៍គាត់គិតពីបងដូចជាអស់សង្ឃឹមដែរប៉ុន្តែគាត់ថាមិនត្រូវអស់សង្ឃឹមទេអាត្មាអញត្រូវតែប្រឹងប្រែងព្យាយាមផ្សព្វផ្សាយនៅអ្វីដែលជាសេចក្តីល្អដល់សង្គមមនុស្សអញ្ចឹងគាត់ប្រើគោលការណ៍5ដែលមានសេចក្តីថាឲ្យមានភក្តីភាពឲ្យមានគុណធម៌ឬក៏សេចក្តីស្មោះត្រង់អំណត់អត់ធន់គឺផ្អោបនឹងគុណធម៌ដទៃទៀតដល់អញ្ចឹងគាត់យកពាក្យទាំងអស់ហ្នឹងទៅអប់រំដល់ពេលទៅអប់រំអញ្ចឹងទៅមនុស្សទទួលបានប្រតិបត្តិអូគុណធម៌គោរពគុណម៉ែឪជាពិសេសទូនាទីរបស់មនុស្សក្នុងសង្គមគឺលទ្ធិរបស់គាត់គឺផ្អែកទៅលើទូនាទីរបស់មនុស្សដែលពុទ្ធលោកបានសម្ដែងគឺម៉ែឪមានទូនាទី5ចំពោះកូនមានទូនាទី5ចំពោះម៉ែឪប្តីមានទូនាទី5ចំពោះប្រពន្ធមានទូនាទី5ចំពោះប្តីគ្រូមានទូនាទី5ចំពោះសិស្សមានទូនាទី5ចំពោះលោកគ្រូអ្នកគ្រូវិញដល់ពេលអញ្ចឹងទៅសិស្សទាំងអស់មនុស្សទាំងអស់ចាប់ផ្ដើមទទួលយកពាក្យហ្នឹងយកមកប្រតិបត្តិគោរពគ្រូអ្នកលោកគ្រូអ្នកគ្រូសិលធម៌សង្គមគោរពច្បាប់អញ្ចឹងទៅបាននៅក្នុងសម័យគាត់មានន័យថាប្រទេសចិនរីកចម្រើនដែរនឹងតាមប្រវត្តិសាស្ត្រណាដែលអាត្មាបានសិក្សាអញ្ចឹងសរុបសេចក្តីមកសូម្បីពាក្យទូមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធសពថ្ងៃពីមុនមកមានតែ5អង្គទេរហូតក្រោយមកមានតែ60អង្គបន្តទៀតអញ្ចឹងដោយសារការព្យាយាមរបស់ព្រះសម្មាសម្ពុទ្ធឥឡូវអ្នកកាន់នឹងជឿនៅពុទ្ធសាសនារាប់ពាន់លានអ្នកអញ្ចឹងអាវុធពលគឺពធញប្រើពាក្យអាវុធចំតែមានខុសទិសដៅខុសគ្នាអំពីអាវុធវិទ្យាសាស្ត្រអាវុធវិទ្យាសាស្ត្រមានគោលដៅ2ប៉ុន្តែទី1ផ្ដល់នៅសេចក្តីសុខប៉ុន្តែសេចក្តីសុខតិចណាស់ប៉ុន្តែរឿងសំខាន់អាវុធវិទ្យាសាស្ត្រតែងតែបំផ្លាញនៅសេចក្តីសុខរបស់មនុស្សចំណែកខាងអាវុធពលគឺប្រធរគោលដៅមានតែមួយទេផ្សាយទៅពាក្យផ្សាយនឹងស្មើនឹងពាក្យបាញ់នឹងអាវុធយើងសពថ្ងៃហ្នឹងអញ្ចឹងប្រធរគេប្រើពាក្យផ្សាយកាលណាប្រធរផ្សាយទៅដល់ទីកន្លែងណាសេចក្តីសុខរមែងនៅកើតឡើងនៅទីកន្លែងនោះអញ្ចឹងប្រធររបស់ពុទ្ធដែលផ្សាយទៅកាន់ទីកន្លែងណាមួយហើយអត់ដែលមានបញ្ហាទេអត់ដែលធ្វើឲ្យមនុស្សកើតទុក្ខអត់ដែលធ្វើឲ្យមនុស្សមានវិបត្តិផ្លូវចិត្តអត់ទេមានតែនាំសេចក្តីសុខឲ្យមនុស្សហើយផ្ដល់សេរីភាពនៅក្នុងការពិចារណាធ្វើយ៉ាងម៉េចឲ្យមនុស្សមានការពិចារណារកហេតុផលហើយប្រណិប័តន៍នីតិព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមក្រោមគំនិតព្រួយផ្ដើមដល់គង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវ ប៊ុនរនីហ៊ុនសែនសូមថ្លែងអំណរព្រះគុណនិងអរគុណចំពោះសប្បុរសជនដែលជួយឧបត្ថម្ភបច្ច័យមានរាយនាមដូចតទៅឯកឧត្តមកែកំយ៉ាននិងលោកជំទាវឯកឧត្តមងុនញ៉ិលនិងលោកជំទាវឯកឧត្តមសូខុននិងលោកជំទាវឯកឧត្តមអ្នកអុកញ៉ាត្រីភិបនិងលោកជំទាវលោកជំទាវអុកញ៉ាលឹមឈៀវហូលោកជំទាវអុកញ៉ាផែហុកឈួនឯកឧត្តមជីវកេកនិងលោកជំទាវឯកឧត្តមស៊ុយសែមនិងលោកជំទាវលោកជំទាវបានស្រីមុំអ៊ីឈៀនឯកឧត្តមទីសគុណនិងលោកជំទាវឯកឧត្តមមកពេជ្ររិទ្ធនិងលោកជំទាវព្រះវិជ្ជរបញ្ញោសានសុជាឯកឧត្តមនរតឯកឧត្តមនរៈរតនវឌ្ឍនោនិងលោកជំទាវឯកឧត្តមគៀងកំអាននិងលោកជំទាវឯកឧត្តមជាបុរតនិងលោកជំទាវឯកឧត្តមសុខានិងលោកជំទាវឯកឧត្តមណាក់សុខានិងលោកជំទាវឯកឧត្តមដោកនរិននិងលោកជំទាវឯកឧត្តមអ៊ុតរឿននិងលោកជំទាវព្រះឧត្តមព្រៃជាអនធានអានឯកឧត្តមទួនវុធីសិលវ័នខេងឧបាសិកាមុលមុំឧបាសិកាអុកស៊ីនួនឧបាសិកាខុងសារ៉ាត់ឧបាសិកាសោមវេតឧបាសិកាអៀងប៉ុកឧបាសិកាថនធឹមលោកត្រៃជាសផលឧបាសិកាហៀងគាឧបាសកសេកឃឹមឧបាសិកាពុំស៊ីលៀងលោកយាយកឹមសានលោកយាយបូកឹមសេងនិងកោះប៊ុនផាលោកងៅវុធីលោកយាយពុទ្ធមណ្ឌលភ្នំម្ដងឧបាសិកាគុំសំនៅវត្តសំពៅមាសឧបាសិកាម៉មនឧបាសិកាអឹមរទឹមឧបាសិកាភារនីឧបាសិកាឃីវទូចសិស្សថ្នាក់ទី11វិទ្យាល័យជាស៊ីមបឹងកេងកងពុទ្ធមណ្ឌលវិបស្សនាធុរៈលោកយាយកឹមអូន